្ធុរតនតេយសៈខ្ញុំព្រះអង្គម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដល់ចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺគុណព្រះពុទ្ធរតន៍1គុណព្រះធម្មរតន៍1និងគុណព្រះសង្ឃរតន៍1ដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីគោរពសពសពកាលសពវេលាទូលព្រះបង្គំសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈមន្ត្រីសង្ឃបថេរានុថេរៈគ្រប់ព្រះអង្គគ្រប់ឋានានុក្រមទូទាំងប្រទេសដោយសេចក្តីគោរពខ្ញុំកណាខ្ញុំបាទឌុងចាន់នីសូមធ្វើសេចក្តីស្រឡាញ់រាប់អានចំពោះសម្តេចទ្រង់អាយឧត្តមអ្នកអង្គញាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនប្រុសស្រីយុវជនយុវតីកម្មករកម្មការិនីកុមារាកុមារីជនរួមជាតិរួមសាសនាទាំងឡាយដែលកំពុងតែផ្ទៀងនៅសោតិនត្រិយារមត្រង់ត្រាប់ស្ដាប់ក្រេបជញ្ជក់យកនៅឲ្យជារស់នៃព្រះសទ្ធម្មវិសេសទេសនានៅក្នុងខណៈពេលនេះគណៈទាននៅថ្ងៃនេះជាថ្ងៃប្រហោះ600រនោចខែទុតិយាសាទឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី2ខែសីហាឆ្នាំ2018ផោសាធវោបពិតសាធុសាបរសិជួនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយនៅថ្ងៃនេះខ្ញុំកណែនឹងសម្ដែងរៀបរាប់និទានពីប្រវត្តិរឿងរ៉ាវប្រវត្តិពុទ្ធសាវិកាគឺព្រះនាងមហាបជាបតិកោតមីដល់ភាគ3ថ្ងៃនេះចូលដល់ភាគ3ប្រវត្តិរបស់ព្រះនាងមហាបជាបតិកោតមីដែលជាពុទ្ធសាវិកាជាព្រះអរហន្តីរបស់ព្រះដ៏មានពភាជាអង្គម្ចាស់នៃយើងកាលពីភាគ1នោះគឺដល់កន្លែងព្រះនាងមហាបជាបតិកោតមីនឹងចង់ទៅបួសព្រះអង្គអត់អនុញ្ញាតទីលើកទី3ហើយក៏ឲ្យព្រះអានន្ទនឹងទៅជួយអង្វរព្រះអានន្ទជាពុទ្ធបដ្ឋៈទៅណាមកណាតាមព្រះសម្មាសម្ពុទ្ធជាប់ឲ្យជួយនិយាយឲ្យបានសាងប្រភ្នោះនៅក្នុងព្រះសាសនាព្រះអានន្ទអង្វរជាលើកទី3យ៉ាងណាក៏ព្រះអង្គអត់អនុញ្ញាតអត់អនុញ្ញាតជាគម្រប់ទី1ទី3ទី2ទី3ក៏ព្រះអង្គអត់អនុញ្ញាតហើយព្រះអានន្ទក៏សួរថាបបិទ្ធព្រះអង្គដ៏ចម្រើនតើមេតុក្រាមអាចសម្រេចជាព្រះអរិយបុគ្គលឋានៈសោតាសកតិអនាគានិងព្រះអរហន្តីបានដែរឬទេព្រះអង្គថាបានព្រះអង្គថាបានបានសម្រេចអានន្ទសួរទៀតថាបបិទ្ធព្រះអង្គងាយចោះបើបានសម្រេចហេតុអីព្រះអង្គមិនអនុញ្ញាតឲ្យមេតុក្រាមមហាបជាបតិកោតមីបួសផងទៅឲ្យបានបួសជាភិក្ខុនៃផងទៅនឹងមានសេចក្តីដែលពុជ្ឆាគេសួរថានឹងវិសេចនីឆ្លើយនៅក្នុងគម្ពីរអដ្ឋកថាចតុដ្ឋសមន្តបសាទិកានៃភិក្ខុនៃខន្ធកថាមានពាក្យមួយគេសួរថាព្រោះហេតុអ្វីបានជាព្រះពុទ្ធអង្គទើបត្រាស់ខត់ថាកុំឡើយព្រះនាងកោតមីការបព្វជិះរបស់មេតុក្រាមកុំបានជាទីសពរិជ្ជហឫទ័យរបស់ព្រះនាងឡើយ
បរិស័ទរបស់ព្រះពុទ្ធជាម្ចាស់មាន4គឺភិក្ខុនៃឧបាសកឧបាសិកាមែនឬពិតមែនឬមានពាក្យឆ្លើយថាបរិស័ទរបស់ព្រះពុទ្ធទាំងពួងមាន4ក៏ពិតមែនហើយសូមបីដូច្នោះព្រះទុសពលទ្រង់មានព្រះរាជបំណងនឹងទ្រង់ធ្វើឲ្យព្រះនាងមហាបជាបតិកោតមីឲ្យទ្រង់មានសេចក្តីលំបាកជាមុនមិនមែនជាការបួសស្រួលទេតម្រាំតែបានបួសហើយទើបទ្រង់អនុញ្ញាតដើម្បីនឹងទ្រង់ធ្វើឲ្យឃើញជារបស់សំខាន់ថាមេតុក្រាមនៅក្នុងធម៌វិន័យគេហៅមនុស្សស្រីហៅថាមេតុក្រាមគឺសំដៅយកមនុស្សស្រីមេតុក្រាមនឹងគឺមនុស្សស្រីមេតុក្រាមទាំងឡាយនឹងបានគិតថាបព្វជានេះយើងបានមកដោយលំបាកហើយនឹងរក្សាបព្វជាគឺការបួសទុកដោយប្រប្រីព្រោះយើងបានសូមអង្វរច្រើនលើកទើបទ្រង់អនុញ្ញាតឲ្យទើបព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ខាត់ដូច្នេះមានសេចក្តីនៅក្នុងគម្ពីរចូលវគ្គព្រះវិន័យ3ដកនិងនៅក្នុងគម្ពីរខុទ្ទកអង្គុត្តរនិកាយអត្ថកនិបាតពោលដោយគរុធម៌8ប្រការដូចមានសេចក្តីថាព្រះដ៏មានព្រះភារត្រាស់សួរព្រះអនន្តដ៏មានអាយុថាមនាលអនន្តតើបើព្រះនាងមហាបជាបតិកោតមីទ្រង់ព្រមទទួលប្រតិបត្តិតាមគរុធម៌ទាំង8ប្រការគរុធម៌គឺបើសិនជាស្រីចង់បួសតាល់តែប្រតិបត្តិគរុធម៌8ប្រការសូមលោកយាយលោកតាញាតិញោមស្ដាប់ណាស់ទៀតណាមិនបានជាសពថ្ងៃគេអត់ឲ្យមនុស្សស្រីបួសមូលហេតុអីរាល់ថ្ងៃអត់មានភិក្ខុណីទេដោយសារតែប្រតិបត្តិកាន់គរុធម៌ទាំង8មិនបាននឹងចម្លើយឆ្លើយចឹងដោយសារតែប្រតិបត្តិទៅនឹងគរុធម៌ទាំង8ប្រការអត់បានជាអស់ភិក្ខុណីមនាលនន្តប្រសិនបើព្រះនាងមហាបជាបតិកោតមីបានកាន់គរុធម៌ប្រតិបត្តិគរុធម៌ទាំង8ប្រការបានឧបសម្បទានោះចូលសម្រាប់ដល់ព្រះនាងចោះឯគរុធម៌ទាំង8ប្រការនោះទី1ភិក្ខុនៃបើបានបួសហើយមនុស្សស្រីសូម្បីឧបសម្បទាបាន100វស្សា100ឆ្នាំយ៉ាងណាក៏ត្រូវតែថ្វាយបង្គំក្រោកទទួលធ្វើអញ្ជលីកម្មសមីចកម្មចំពោះភិក្ខុដែលទើបនឹងបានឧបសម្បទាតែមួយថ្ងៃមួយភ្លែតភិក្ខុនៃត្រូវធ្វើសក្ការៈគោរពរាប់អានបូជាគុំប្រព្រឹត្តកន្លងដរាបអស់ជីវិតញាតិញោមស្ដាប់បានហើយគឺរុធរទី1ហ្នឹងមនុស្សស្រីបើចង់បួស100ឆ្នាំយ៉ាងណានៅតែថ្វាយអង្គមភិក្ខុទៅបួសមួយភ្លែតនឹងមួយថ្ងៃហ្នឹងត្រូវថ្វាយអង្គមភិក្ខុបួសមួយថ្ងៃភិក្ខុហ្នឹងគឺសំដៅយកប្រុសមនុស្សប្រុសទៅបួសភិក្ខុនៃហ្នឹងគឺមនុស្សស្រីទៅបួសហៅភិក្ខុនៃភិក្ខុនៃហ្នឹងបួស100ឆ្នាំ100វស្សាយ៉ាងណាត្រូវតែថ្វាយអង្គមភិក្ខុទៅបួសមួយភ្លែតនឹងត្រូវថ្វាយអង្គមគរុធរទី2ភិក្ខុនៃមិនត្រូវនៅចាំវស្សានៅក្នុងទីអាវាសដែលគ្មានភិក្ខុឡើយធរនេះភិក្ខុនៃត្រូវធ្វើសក្ការៈគោរពរាប់អានបូជាគុំប្រព្រឹត្តកន្លងដរាបអស់មួយជីវិតដូចក្នុងរដូវវស្សាយើងនឹងភិក្ខុនៃមិនមែននៅដោយឡែកត្រូវតែចាំវស្សាជាមួយភិក្ខុនៅក្នុងវត្តជាមួយគ្នាបើកាន់អត់បានទេបួសអត់បានដែរទី3
ភិក្ខុនៃត្រូវប្រាថ្នាធម៌ពីរប្រការគឺសួរឧបសថចូលទៅស្ដាប់អវាទអំពីសំណាក់ភិក្ខុនៃសង្ឃរាល់កន្លះខែធម៌នេះភិក្ខុនៃត្រូវធ្វើសក្ការៈគោរពរាប់អានបូជាគុំប្រព្រឹត្តកន្លងដរាបអស់ជីវិតរាល់កន្លះខែនឹងត្រូវសំដែងឧបសថទៅស្ដាប់ភិក្ខុសំដែងឧបសថរាល់កន្លះខែនឹងឧបោសថនឹងសំដែងពីវិន័យរបស់ភិក្ខុនៃមានអីខ្លះដើម្បីជម្រះនៅអាបានគរុធរទី4ភិក្ខុនៃចាំវស្សារួចហើយត្រូវបវរណាក្នុងសំណាក់សង្ឃទាំងពីរពួកដោយស្ថានទាំង3គឺឃើញក្តីឮក្តីរង្គាសក្តីធរនេះភិក្ខុនៃត្រូវធ្វើសក្ការៈគោរពរាប់អានបូជាគុំប្រព្រឹត្តកន្លងដរាបអស់ជីវិតនឹងត្រូវបវរណាពេលខ្លួនឃើញក្តីឬក្តីរង្គាសអាបាទខ្លួនយ៉ាងណានេះមួយត្រូវបវរណានឹងត្រូវបវរណាក្នុងសំណាក់សង្ឃទាំងពីរពួកមិនល្អតណា5គរុធរទី5ភិក្ខុនៃត្រូវគរុការបាទគឺអាបាទធ្ងន់ហើយប្រព្រឹត្តបក្ខមានណាត់ក្នុងសំណាក់សង្ឃទាំងពីរពួកធរនេះភិក្ខុនៃត្រូវធ្វើសក្ការៈគោរពរាប់អានបូជាគុំប្រព្រឹត្តកន្លងដរាបអស់ជីវិតពេលត្រូវអាបត្តិណាមួយអាបត្តិធ្ងន់ហើយត្រូវដាក់មានណាត់ក្នុងសំណាក់ភិក្ខុសង្ឃទាំង2ទី6ភិក្ខុនៃត្រូវជួយស្វែងរកឧបសម្បទាក្នុងសំណាក់សង្ឃទាំងពីរពួកដល់សិក្ខាមាណាដែលបានសិក្សាសិក្ខាក្នុងធម៌ទាំង6ប្រការគ្រប់2ឆ្នាំហើយធម៌នេះភិក្ខុនៃត្រូវធ្វើសក្ការៈគោរពរាប់អានបូជាគុំប្រព្រឹត្តកន្លងដរាបអស់ជីវិតនិងត្រូវរកឧបសម្បទាបំបួសសិក្ខាមាណាដែលចង់បួសហើយរៀនធម៌ឲ្យបាន2ឆ្នាំស្ទើបបួសជាភិក្ខុនៃទី7ភិក្ខុនៃមិនត្រូវជេរប្រតិចដោយបរិយាយណាមួយធម៌នេះភិក្ខុនៃត្រូវធ្វើសក្ការៈគោរពរាប់អានបូជាគុំប្រព្រឹត្តកន្លងឲ្យសោះបើស្រីភិក្ខុនៃមនុស្សស្រីភិក្ខុមនុស្សប្រុសទៅបួសបើជេរភិក្ខុកាន់អត់បានទេដាច់ភេទដាច់គរុធរបួសជាភិក្ខុនៃតែជេរភិក្ខុបន្តិចដាច់គរុធរកាន់អត់បានបួសអត់កើតទី8គរុធរទី8តាំងពីថ្ងៃដែលបានឧបសម្បទាទៅភិក្ខុនៃត្រូវតែស្ដាប់បង្គាប់ភិក្ខុឯភិក្ខុមិនត្រូវស្ដាប់បង្គាប់ភិក្ខុនៃវិញទេធរនេះភិក្ខុនៃត្រូវធ្វើសក្ការៈគោរពរាប់អានបូជាគុំប្រព្រឹត្តកន្លងដរាបអស់មួយជីវិតនេះចំណុចទី8សម្រាប់មនុស្សស្រីសំខាន់ព្រះអង្គពុទ្ធអង្គទ្រង់សម្ដែងគរុធរទី8នឹងចាប់តាំងពីថ្ងៃបួស100ឆ្នាំក៏ដោយ10 20ឆ្នាំក៏ដោយភិក្ខុនៃត្រូវតែស្ដាប់បង្គាប់ភិក្ខុត្រូវតែស្ដាប់បង្គាប់អ្នកបួសប្រុសហើយអ្នកបួសប្រុសនឹងមិនត្រូវស្ដាប់បង្គាប់ភិក្ខុនៃទេមិនត្រូវស្ដាប់បង្គាប់ឲ្យធ្វើអញ្ចេះឲ្យធ្វើចោះមិនត្រូវស្ដាប់បង្គាប់ភិក្ខុនៃទេតែញោមស្រីខ្លះកាន់អត់បានទេតែឃើញលោកខុសនឹងថាឲ្យលោកបជាភិក្ខុកាន់មិនបានបួសមិនបានហើយអត់មានឲ្យស្ដាប់ប្រកបទេយើងបួស20ឆ្នាំ30ឆ្នាំយ៉ាងណាត្រូវតែស្ដាប់ប្រកបភិក្ខុ
ហើយភិក្ខុមិនត្រូវស្ដាប់ប្រកបភិក្ខុណីទេព្រះអង្គទ្រង់សំដែងចឹងនៅទីនេះគឺរុធរទី8អាចចំណុចទី8នេះកាន់អត់បានជួនកាលញោមស្រីទៅបួសទៅចង់ឲ្យភិក្ខុស្ដាប់ប្រកបគាត់ឲ្យធ្វើចេះមួយធ្វើចោះមួយចង់ឲ្យគេស្ដាប់តាមគាត់ដល់ទៅភិក្ខុមនុស្សប្រុសអត់ស្ដាប់តាមអន់ចិត្តអញ្ចឹងប្រតិបត្តិអត់បាននៅជាភិក្ខុណីអត់កើតទេនេះគឺជាវិន័យបញ្ញត្តិរបស់ព្រះដ៏មានពភៈគរុធរទី8នឹងកុំឆ្ងល់ណាស់ទៀតណាកុំឆ្ងល់ថាមិនបានសពថ្ងៃភិក្ខុណីនឹងបួសអត់មានភិក្ខុណីដោយសារតែកាន់គរុធរទាំង8នឹងអត់បានពពុទ្ធព្រះអង្គបរិណិព្វានទៅបាន500ឆ្នាំអស់អលិញអស់ភិក្ខុណីតាំងពីពុទ្ធសករាជ500ឆ្នាំម្លេះឥឡូវយើង2500ហើយតាំងពី2000ឆ្នាំមុនអស់ភិក្ខុណីអត់មានភិក្ខុណីអ្នកត្រួតត្រងនៅគរុធរទាំង8រហូតមកដល់ពេលបច្ចុប្បន្ននេះដល់ពេលសពថ្ងៃហើយព្រះអង្គទ្រង់សម្ដែងទៀតថាមនីលនន្ទប្រសិនបើព្រះនាងមហាបជាបតិកោតមីទទួលប្រតិបត្តិតាមគរុធរទាំង8ប្រការនេះបានឧបសម្បទានោះចូលសម្រេចដល់ព្រះនាងចោះការបួសនឹងចូលសម្រេចដល់ព្រះនាងចោះប្រសិនបើព្រះនាងកាន់បានលំដាប់នោះព្រះអនន្តដ៏មានអាយុបានរៀនគរុធរទាំង8ប្រការក្នុងសំណាក់ព្រះវិចិត្រមាសស្ទាត់ជំនាញហើយក៏បានចូលទៅរកព្រះនាងមហាបជាបតិកោតមីលុះចូលទៅដល់ហើយពោលពាក្យនេះនឹងព្រះនាងមហាបជាបតិកោតមីថាបើពិតព្រះនាងបើព្រះនាងទទួលប្រតិបត្តិគរុធរទាំង8ប្រការនេះបានចូលព្រះនាងបួសជាភិក្ខុណីចោះនិយាយពីព្រះនាងមហាបជាបតិកោតមីត្រាស់តបថាបពិត្រលោកម្ចាស់អនន្តអើយខ្ញុំម្ចាស់ព្រមទទួលគរុធរទាំង8ប្រការនេះមិនប្រព្រឹត្តកន្លងដរាបដល់អស់មួយជីវិតប្រៀបដូចជាស្ត្រីឬបុរសនៅកំឡោះក្រមុំតែងតែចូលចិត្តស្អិតស្អាងខ្លួនស្អិតស្អាងហើយបានកំរងផ្កាអបុលក្តីផ្កាម្លិះផ្កាដែលមានក្លិនក្រអូបណាស់ក្តីហើយទទួលយកដោយដៃទាំងពីរតម្កល់ទុកលើអវយវៈដ៏ឧត្តមលើត្បូងយ៉ាងណាមិញបពិត្រព្រះអនន្តដ៏ចម្រើនខ្ញុំម្ចាស់នឹងទទួលប្រតិបត្តិតាមគរុធរទាំង8នេះដោយសេចក្តីពេញចិត្តហើយមិនប្រព្រឹត្តកន្លងដរាបដល់អស់មួយជីវិតដូច្នេះដែរព្រះអនន្តដ៏មានអាយុស្ដាប់ព្រះសវនីរបស់ព្រះនាងមហាបជាបតិកោតមីដែលត្រាស់តបទទួលហើយថាព្រះនាងព្រមហើយនៅក្នុងការទទួលគរុធរទាំង8ប្រការយកមកប្រតិបត្តិគ្រានោះព្រះអនន្តដ៏មានអាយុចូលទៅកល់ព្រះដ៏មានព្រះភិយាលុះចូលទៅដល់ហើយបានក្រាបថ្វាយបង្គំព្រះភគវាហើយអង្គុយនៅក្នុងទីដ៏សមគួរបានក្រាបបង្គំទូលពាក្យនោះនឹងព្រះបរមលោកនាថាបពិត្រព្រះអង្គដ៏ចម្រើនហើយព្រះអង្គគរុធរទាំង8ប្រការនោះព្រះនាងមហាបជាបតិកោតមីជាព្រះមាតុច្ឆាម្ដាយមីងរបស់ព្រះអង្គបានព្រមទទួលហើយព្រះមាតុច្ឆានឹងបានឧបសម្បទារួចហើយគ្រានោះព្រះពុទ្ធអង្គទ្រង់ត្រាស់ថាមនីលនន្ទ
ប្រសិនណាបើមេតុក្រាមពលគឺមនុស្សស្រីមិនបានចេញចាក់ផ្ទះចូលមកកាន់ភ្នោះនៅក្នុងធម្មវិន័យដែលតថាគតជាក់ច្បាស់ហើយទេមនាលនន្តព្រមមេចានឹងបានតាំងនៅជាអង្គវែងព្រះសទ្ធម្មគឺអរហត្តផលក៏នឹងបានតាំងនៅអស់1000ឆ្នាំព្រះអង្គទ្រង់សម្ដែងញោមព្រះអង្គទ្រង់សម្ដែងថាប្រសិនបើមនុស្សស្រីមិនបានចេញចាក់ផ្ទះចូលមកកាន់ភ្នោះនៅក្នុងធម្មវិន័យដែលតថាគតធ្វើឲ្យជាក់ច្បាស់ហើយមនាលនន្តព្រមមេចានឹងគឺធរដ៏បរិសុទ្ធនឹងបានតាំងនៅអង្គវែងហើយព្រះសទ្ធម្មគឺអរហត្តផលនឹងក៏តាំងនៅអស់កាលជាយូរអង្គវែងផងដែរតាំងនៅរហូតដល់1000ឆ្នាំមកអរហត្តផលព្រះសទ្ធម្មមនាលនន្តកាលណាមេតុក្រាមចេញចាក់ផ្ទះចូលមកកាន់ភ្នោះនៅក្នុងធម្មវិន័យដែលតថាគតជាក់ច្បាស់ហើយមនាលនន្តឥឡូវនេះព្រមមេចាមិនបានតាំងនៅយូរអង្វែងទេមនាលនន្តហើយមេតុក្រាមពលគឺមនុស្សស្រីចេញចាក់ផ្ទះចូលមកកាន់ភ្នោះនៅក្នុងធម្មវិន័យគឺព្រមមេចាណាព្រមមេចានោះមិនបានតាំងនៅយូរអង្វែងទេមនាលនន្តប្រៀបដូចជាត្រកូលទាំងឡាយណានេះមួយដែលមានស្ត្រីច្រើនមានប្រុសតិចត្រកូលទាំងនោះមានពពួកចោលលួចក្អមឆ្នាំងក៏អាចចូលមកលួចបានដោយងាយបើសិនជាមានមនុស្សស្រីច្រើនប្រុសតតិចគេអាចលួចបានដោយងាយមនាលនន្តមេតុក្រាមពលគឺមនុស្សស្រីចេញចាក់ផ្ទះចូលមកកាន់ភ្នោះនៅក្នុងធម្មវិន័យគឺព្រមមេចាណាព្រមមេចានោះមិនបានតាំងនៅយូរអង្វែងទេមនាលនន្តប្រៀបដូចជារោគជាតិឈ្មោះសេតតិកាក្រាធ្លាក់ចុះស្រែស្រូវណាដែលកំពុងតែលូតលាស់ល្អស្រែស្រូវនោះมันអាចតាំងនៅយូរអង្វែងដោយប្រការដូចនេះទេមនាលនន្តមេតុក្រាមណាបានចេញចាក់ផ្ទះចូលមកកាន់ភ្នោះនៅក្នុងធម្មវិន័យគឺព្រហ្មចារ្យណាព្រហ្មចារ្យនោះมันបានតាំងនៅយូរអង្វែងឡើយព្រះអង្គប្រៀបធៀបនឹងមនុស្សស្រីតបួសទៅនៅចិត្តប្រុសអីនឹងការប្រព្រឹត្តធម៌ប្រមចរិយធម៌ក៏មិនបាននៅបានថិតថេរប្រមាណទេអញ្ចឹងបានព្រះអង្គមិនសូវឲ្យមនុស្សស្រីនឹងមកបួសការប្រតិបត្តិធម៌នឹងឆាប់សាបសូន្យមនាលនន្តប្រៀបដូចជារុក្ខជាតិឈ្មោះមច្ឆតិកាដង្កូវក្រាធ្លាក់ចុះក្នុងច្បារអំពៅណាកំពុងតែលូតលាស់ល្អច្បារអំពៅនោះมันបានតាំងនៅយូរអង្វែងដោយប្រការដូចនេះព្រះអង្គប្រៀបធៀបអំពៅធ្លាប់តែល្អលូតលាស់ល្អតែមានសត្វតកូវក្រាតកូវនឹងធ្លាក់ចុះមកអំពៅនឹងក៏คล้ายទៅជាអត់តាំងនៅយូរអំពៅនឹងឲ្យលួយឲ្យលេះយ៉ាងណាព្រះធរបើមានមនុស្សស្រីទៅបួសជាភិក្ខុនៃព្រះធរត្រូវតាំងបានយូរតែបើមានមនុស្សស្រីទៅបួសហើយតាំងនៅមិនសូវបានយូរទេនឹងដូចជាដើមអំពៅមានតកូវអញ្ចឹងណាទៀតណាព្រះអង្គប្រៀបធៀបព្រះពុទ្ធអង្គនឹងទ្រង់ប្រៀបធៀបមនាលនន្តគឺរូបធរទាំង8ប្រការដែលតថាគតបានបញ្ញត្តិហើយចំពោះភិក្ខុនៃជាដំបូងដើម្បីមិនឲ្យភិក្ខុនៃប្រព្រឹត្តកន្លងដរាបអស់ជីវិត
មនីលអណន់ប្រៀបដូចជាបរោះលើកទំនប់ទឹកស្រះដ៏ធំដើម្បីនឹងទប់ទឹកមិនឲ្យហូរទៅជាដរាបពាក្យដែលតាក់ទងនឹងគរុធរទាំង8ប្រការដែលជាទីតាំងនៃព្រះសធម្មធរដែលពិតឬធរជារបស់មនុស្សល្អនិងធររបស់សប្បុរសជាស្រ័យញាតិញោមផងខ្ញុំកណាខ្ញុំបាទក៏អត់សូវដំណើរការស្រួលរៀងពងកនឹងអត់សូវស្រួលប្រហែលខែពងក2-3ខែអត់តន់ជានឹងព្រះអង្គសម្ដែងពីធររបស់សប្បុរសមានសម្ដែងនៅក្នុងអដ្ឋកថាគម្ពីរតតយសមន្តបសាទិកាដូចមានសេចក្តីថាសេចក្តីដែលព្រះដ៏មានបុណ្យទ្រង់លើកឡើងជាឧទាហរណ៍ដូចជាបុរសដែលប្រញាប់លើកទំនប់ទឹកស្រះដ៏ធំមកសម្ដែងប្រៀបធៀបនោះមានសេចក្តីអធិប្បាយថាប្រសិនបើមិនបានលើកទំនប់ទុកទឹកស្រះដ៏ធំទុកទេទឹកគង់តែនឹងសល់តិចតែប្រសិនបើបានលើកទំនប់ទុកទឹកទុកហើយទឹកដែលនៅមិនទាន់ធ្លាប់បានទប់ក៏នឹងទប់នៅបានយ៉ាងណាមិញសេចក្តីនេះក៏ដូច្នោះគឺកាលបើរឿងនៅមិនទាន់កើតឡើងព្រះទស្សពលទ្រង់បញ្ញត្តិគរុធរពួកណាមួយទុកដើម្បីមិនឲ្យភិក្ខុនៃប្រព្រឹត្តកន្លងតែបើទ្រង់មិនបានបញ្ញត្តិគរុធរទាំង8នោះទុកទាំងមេត្តាក្រៀមបានបព្វជិយបុសនៅក្នុងព្រះពុទ្ធសាសនានេះហើយព្រះសទ្ធម្មនឹងតាំងនៅបាន500ឆ្នាំតែកាលព្រះពុទ្ធអង្គទ្រង់ប្រញាប់បញ្ញត្តិគរុធរទាំងនោះទុកហើយព្រះសទ្ធម្មនឹងតាំងនៅបាន500ឆ្នាំទៀតរួមគ្នាត្រូវជា1000ឆ្នាំពាក្យថា1000ឆ្នាំសំដៅយកអាយុព្រះសាសនានិងការបានសម្រេចមគ្គផលផ្សេងផ្សេងនឹងព្រះអដ្ឋកថាព្រះទស្សពលបានត្រាស់ទុកដោយទ្រង់បំណងដល់ព្រះអរហន្តកខេណាស្រព្រះអរហន្តជាឈ្មោះរបស់ព្រះអរិយបុគ្គលលំដាប់ខ្ពស់បំផុតគឺព្រះខេណាស្រដែលលោកអស់អាសវៈអាសវៈនឹងប្រែថាជាគ្រឿងដេកត្រាំមានកាមាសវៈដេកត្រាំក្នុងកាមដេកត្រាំក្នុងភពដេកត្រាំក្នុងទិដ្ឋិដែលជាព្រះអសេខៈបុគ្គលប៉ុណ្ណោះវេលាតទៅ1000ឆ្នាំទៀតព្រះពុទ្ធទ្រង់បំណងយកព្រះអរហន្តសុខវិបស្សកៈគឺអ្នកដែលបានសម្រេចជាព្រះអរហន្តព្រោះមកការចម្រើនវិបស្សនាសុទ្ធអ្នកដែលឃើញសង្ខារជារបស់ហួតហែងនៅមានវេលាតពីនោះ1000ឆ្នាំទៀតព្រះពុទ្ធទ្រង់បំណងដល់ព្រះអនាគាមីប្រែថាអ្នកមិនមកកាន់លោកនេះទៀតក្រោយពីការស្លាប់ទៅហើយនៅមានវេលាត1000ឆ្នាំទៀតព្រះពុទ្ធទ្រង់មានបំណងដល់ព្រះសកតាគាមីប្រែថាអ្នកនឹងមកកើតនៅក្នុងលោកនេះម្ដងទៀតក៏បានសម្រេចជាព្រះអរហន្តនៅមានវេលាតពីនោះ1000ឆ្នាំទៀតព្រះពុទ្ធទ្រង់បំណងដល់ព្រះសោតាបណបុគ្គលប្រែថាអ្នកចូលដល់ក្រសែនៃព្រះនិព្វានជាព្រះអរិយបុគ្គលថ្នាក់ដំបូងនៅមានដោយហេតុនេះព្រះបដិវេទសត្វធម្មបានដល់មគ្គផលនិព្វាននឹងតាំងនៅរហូតទៅដល់5000ឆ្នាំនឹងព្រះអង្គសម្ដែងអស់ភិក្ខុនៃ2000ឆ្នាំអស់ព្រះអរហន្ត3000ឆ្នាំទៅទ្រង់មានបំណងអ្នកមកកាន់លោកនេះម្ដងទៀតស្លាប់ទៅនៅមាន2000ឆ្នាំព្រះអនាគាមិបុគ្គល
1000ឆ្នាំ2000ឆ្នាំអស់ព្រះអរហន្ត1000ឆ្នាំក្រោយអស់ព្រះសុខវិបស្សកៈព្រះបរិយត្តិធម៌បានដល់ធម៌ដែលនឹងត្រូវសិក្សារៀនសូត្រគឺគម្ពីរបត្រៃបិដកក៏នឹងតាំងនៅរហូតទៅដល់5000ឆ្នាំដូចគ្នាកាលបើព្រះបរិយត្តិមិនមានបដិវេតក៏មិនមានកាលណាប្រសិនបើបរិយត្តិបដិវេតក៏មិនមាននិងកាលបើបរិយត្តិវិនិច្ឆ័យទៅបរិយត្តិនឹងកើតបានដល់បត្រៃបិដកបដិវេទសធម្មនឹងគឺការប្រតិបត្តិបដិវេទការប្រតិបត្តិគ្រឿងសម្គាល់នៃព្រះពុទ្ធសាសនាក៏គង់ប្រព្រឹត្តទៅលោកខាងមុខនឹងមិនបានយូរទេមគ្គផលនិព្វាននឹងបត្រៃបិដកព្រះវិន័យព្រះសូត្រអត់មានមគ្គផលក៏នឹងវិនិច្ឆ័យមានរឿងរបស់ព្រះនាងមហាបជាបតិកោតមីដែលមានសម្ដែងប្រកាសនៅក្នុងគម្ពីរចូលវៈព្រះវិន័យយបីដកនៃភិក្ខុនៃខន្ធកៈនិងនៅក្នុងអត្ថកថាគម្ពីរធម្មបទនៃព្រាហ្មណវៈដូចមានសេចក្តីថាកាលព្រះនាងមហាបជាបតិកោតមីនឹងសូមជម្រាបយើងរាល់ថ្ងៃអស់ហើយព្រះអរហន្តនេះគឺអត់មានទេរាល់ថ្ងៃនឹង2000ឆ្នាំជាងហើយគឺអស់ព្រះអរហន្តទាំងអស់ព្រះសោតាសកតិអនាគានឹងនៅឋានសួគ៌ទេវលោកមានព្រះសោតាសកតិអនាគានៅមានណាទៀតណានាងវិសាខារាល់ថ្ងៃនៅមានទៅគាត់នៅឋានសួគ៌ជាន់ទី5សកតិអនាគាអីមាននៅឋានសួគ៌ទេវលោកតែព្រះអរហន្តគឺអស់អលិញព្រះអរហន្តគឺលោកអស់កិលេសនឹងរាល់ថ្ងៃអត់មានទេអត់តន់មានហើយអាចប្រតិបត្តិញោមស្រីវិសាខានឹងស្លាប់មនុស្សលោកជាងគឺអត់មានទេវតាញោមស្រីវិសាខាស្លាប់7ជាតិទៀតសម្រាប់ជាព្រះអរហន្តនឹង7ជាតិទៅក៏បានសម្រាប់ជាព្រះអរហន្តញោមស្រីវិសាខាសពថ្ងៃក៏នៅឋានសួគ៌ជាន់ទី5ជាព្រះសោតាបណបុគ្គលមនុស្សលោកយើងអត់មានព្រះអរហន្តអស់កិលេសឯនឹងនៅលោភៈទោសៈមោហៈក្រាស់ខ្មឹកអ្នកខ្លះស្ដើងទៅអ្នកខ្លះខ្មឹកទៅមានបទុច្ចជនអ្នកខ្លះបកាយខឹងទៅអានឹងគេហៅកិលេសក្រាស់ខ្មឹកកិលេសក្រាស់ខ្មឹកនឹងគឺបកាយខឹងដល់កលេសស្ដើងនឹងអត់សូវខឹងប្រមាណទេគេជេរគេប្រមាថខឹងដែរខឹងតិចអ្នកខ្លះខឹងច្រើនអានឹងគេហៅកលេសក្រាស់កលេសស្ដើងកលេសក្រាស់នឹងគឺគេជេរគេប្រមាថអីខឹងហ្មងបកែខឹងហើយដូចប្រគុណម្ចាស់ទេសនាតាមវិសុខអីហ្នឹងអង្គខ្លះទេសនាអត់ចង់បានអីទេអត់លោភលួនទេតែអត់បច្ច័យមានពីណាគេឲ្យផ្សាយធម៌លោកម្ចាស់គ្រប់អង្គនឹងហើយចេះតែដើរថាឲ្យគេលោកចង់បានចេះចង់បានចោះហើយលោកម្ចាស់អត់បច្ច័យមកគេជួលម៉ោងឲ្យនិយាយធរទៀតណោះអត់បច្ច័យ2-300ដុល្លារហ្នឹងគេមកឲ្យផ្សាយធរទេមួយម៉ោងនៅម្ពិញ2-300វិជុខ្លះ500ដុល្លារមួយម៉ោងមួយខែគេឲ្យតែមួយម៉ោងហ្នឹងគេយក500ដុល្លារមួយខែវិជុខ្លះនឹងហើយលោកម្ចាស់អត់លោកអត់លោបបើអត់បច្ច័យបានអីផ្សាយធរគេអត់មានឲ្យផ្សាយធរតទេទេណាទៀតណានឹងវិជុផ្សេងផ្សេងនឹងមិនឲ្យផ្សាយធរតទេទេលោកម្ចាស់កុំវាយគេកុំទេះដៀលគេលើកតម្កើងខ្លួនឯងគិតតែខ្លួនឯងអស់ចានឹងគិតថាប្រសើរជាងគេអស់ចាជាងគេទេសនាដើម្បីទម្លាក់អ្នកដតីតែលើកតម្កើងខ្លួននឹង
ខ្ញុំកណាខ្ញុំបាទឮតើឮលោកម្ចាស់ខ្លះនឹងទេសនាវាយប្របាក់គេហ្មងហើយដើម្បីលើកតម្កើងខ្លួនឯងថាខ្លួនឯងនឹងអស្ចារ្យលោកម្ចាស់អស្ចារ្យចេះអស្ចារ្យចោះអាហ្នឹងកិលេសក្រាស់ខ្មឹកកិលេសហ្នឹងប្រែថាសៅមងគ្រឿងសៅមងរៀនសម្លឹងទោសទៀតណារៀនសម្លឹងទោសប្រតិបត្តិខ្លួនលោកម្ចាស់ឲ្យបានល្អទៅនឹងយើងរៀនសម្លឹងទោសខ្លួនឯងពពុតព្រះអង្គទ្រង់សម្ដែងថាខ្លួនឯងក៏បីចោតខ្លួនឯងតើយើងរាល់ថ្ងៃល្អហើយឬនៅល្អជាងគេហើយឬនៅប្រសើរជាងគេហើយឬនៅអស្ចារ្យជាងគេហើយឬនៅពាក្យចេបតិចនឹងមិនមែនបុណ្យទេនៅទីនេះពាក្យចេបតិចនឹងគឺជាវច័យទុច្ចរិតអំពើអាក្រក់និងផរុសវាចាបិសនាវាចាសម្ផបលាបៈការចេបតិចអីនឹងជាវាចាអាក្រក់វាចាមិនល្អទេតែចេបតិចអ្នកដតីអីនឹងគឺលោកមួយអង្គមួយអង្គទេសនាល្បីដោយសារបុណ្យគេនៅទីនេះបុណ្យគេពីជាតិមុនបឋមកថាគលោកសំដែងធរល្បីល្បីនឹងសុទ្ធតែបុណ្យដែលគេកសាងមកពីអតីតជាតិមកគេកសាងបុណ្យយើងកុំទៅចំណែនបុណ្យជាមួយគេគេកសាងបុណ្យមកច្រើនណាស់ទីនេះដោយលោកគ្រូអគ្គបណ្ឌិតធម្មាចារ្យបុត្រសវងអីសុទ្ធតែបុណ្យគាត់ពីជាតិបុណ្យល្អហើយធម្មកថាល្បីល្បីរាល់ថ្ងៃលោកគ្រូសានសុជាលោកគ្រូសានភិរេតលោកម្ចាស់ជួនកកដាលោកម្ចាស់ឡុងចន្ទានិងប្រគុនម្ចាស់ជាច្រើនព្រះអង្គទៀតនៅក្នុងប្រសាសនានឹងសុទ្ធតែបុណ្យដែលគេកសាងពីជាតិមុនសំឡេងគេដាក់ទៅធ្វើឲ្យពុទ្ធបរិស័ទនឹងជក់ចិត្តដិតជាប់អារម្មណ៍អានឹងដោយសារតែបុណ្យដែលគេកសាងមកពីបុព្វេពីបុព្វជាតិនឹងឲ្យគុំទៅចណែនទៅទេសនាបន្តបង្អាប់គេលើកតម្កើងខ្លួនឯងឲ្យពុទ្ធបរិស័ទនឹងបូជាលោកម្ចាស់តែទៅបង្អាប់បង្អើឲ្យគេនឹងដើម្បីកុំឲ្យគេនឹងបូជាចំពោះលោកមួយអង្គនេះមួយអង្គនោះនឹងខ្ញុំកណាឮទៀតណាឮផ្ទាល់ឃើញប្រគុនម្ចាស់ប្រមាណអង្គនឹងទេសនាច្រើនតែវាយបហាគេនឹងច្រើនតែវាយបហាគេលើកតម្កើងខ្លួនឯងតែខ្លួនឯងអស់ចាលោកម្ចាស់កិតទៀតណាទៀនសំលេងសាច់ធរតើសំលេងយើងបានទទួលផលបុណ្យទេដែលបុណ្យកុសលយើងកសាងមកជាតិមុនតើយើងទេសនាដូចគេដែរហេតុអ្វីមិន reflect មិនពុតបរិស័ទនឹងគាត់មិនសូវជ្រះថ្លាដោយសារអីដោយសារតែយើងខ្វះបុណ្យដោយសារតែខ្វះបុណ្យអង្គខ្លះទៀតណាអង្គខ្លះចេះធរច្រើនណាស់ទៀតណាចេះធរច្រើនណាស់តែខ្វះសំលេងសំលេងអត់សូវបានក៏អត់សូវល្បីដែរហើយអង្គខ្លះសំលេងព្រោះណាស់តែអត់ចេះធរវាមានអញ្ចឹងដែរទៀតណាសំលេងព្រោះតែនិយាយធរអត់កើតនឹងហើយអង្គខ្លះសំលេងបានធរលោកក៏ខ្លាំងទៅធ្វើឲ្យលោកទេសនាឲ្យផ្សំបុណ្យជាតិមុនល្បីអញ្ចឹងទៅអ្នកស្រុកអ្នកអីគេបូជាគេជ្រះថ្លាដោយសារតែការបញ្ចេញនៅកវីវោហាប្រកាសសំដែងពធទេសនាសុទ្ធតែបុណ្យកុសលណែរៀនសំលឹងមើលចោតខ្លួនឯងដោយខ្លួនឯងចោតខ្លួនឯងដោយខ្លួនឯងណាកូនចាស់រៀនធរច្រើនខ្ញុំកណារៀនធរតែ20ឆ្នាំទេបាន20ឆ្នាំហើយនឹងចេះតិចតួចនឹងពពុតព្រះអង្គសំដែងថាបុគ្គលក៏បីរៀនចោតខ្លួនឯងដោយខ្លួនឯងរៀនសំលឹងទោសខ្លួនឯងដោយខ្លួនឯង
កិលេសខ្លួនឯងប្រេះប្រើកកំហុសខ្លួនឯងជាក់ស្ដែងឥតស្ដីទោសអ្នកដតីរំពេធំធ្វេដំរីមួយស្លាប់បាំងនឹងចង្អេរចិត្តដែរឬទេគួរពិចារណាចិត្តដែរឬទេគួរពិចារណាដូចខ្ញុំកណាខ្ញុំបានដងចាននេះអត់ខ្វល់ទេទៀតណាឲ្យតែខ្ញុំកណាធ្វើតែល្អរាល់ថ្ងៃនៅជាប្រសងក៏មានអ្នកចេមួយចំនួនសូម្បីតែលាចាក់សិក្ខាបទមកក៏មានអ្នកចេណាមួយចំនួនចឹងដែរតែមានអ្នកតសើមើលទៅដូចច្រើនដែរគេនឹងដោយសារតែយើងដឹកនាំពុទ្ធបរិស័ទនឹងធ្វើតែល្អទង្វើល្អរយៈកាល7 8ឆ្នាំនេះដឹកនាំពុទ្ធបរិស័ទនឹងធ្វើបុណ្យកុសលច្រើនមានការប្រគេនប្រសងចង្ហាន់ប្រសងនឹងរាប់ពាន់ព្រះអង្គទៀតណាខ្ញុំកណាប្រគេនចង្ហាន់ដឹកនាំពុទ្ធបរិស័ទនឹងប្រគេនចង្ហាន់រាប់ពាន់អង្គនឹងយើងពុទ្ធបរិស័ទសាមគ្គីលោកម្ចាស់ទេសនាតធរទៅទៀតហើយជួលគេអស់រាប់រយដុល្លារបើអត់មានបច្ច័យស្មានទៅលោកម្ចាស់គេឲ្យផ្សាយធោះអាកាសរេទៀនគេអត់ឲ្យទេគេអត់ឲ្យផ្សាយហើយបានម៉ោងផ្សាយហើយផ្សាយតធរដឹកនាំពុទ្ធបរិស័ទឲ្យធ្វើល្អទៅឲ្យធ្វើល្អធ្វើបុណ្យឲ្យធ្វើល្អធ្វើបុណ្យដឹកនាំគេឲ្យចេះរក្សាសិលដឹកប្រាប់ផ្លូវឋានសួគ៌និងព្រះនិព្វានប្រាប់ផ្លូវទួលនាទីប្រសងយ៉ាងគឺអញ្ចឹងដឹកប្រាប់ផ្លូវឋានសួគ៌និងព្រះនិព្វានហើយកុំឲ្យទៅដល់ជួលម៉ោងគេអស់រាប់រយដុល្លារទៅនិយាយពាក្យបាបកម្មទៀតវាចៃទុច្ចរិតវាចាក្រក់អានឹងអត់ល្អទេណាទៀតណាអស់លុយអស់បច្ច័យហើយបាបទៀតនិយាយពាក្យអាក្រក់ពំសំរុំគុណចាស់គ្រប់ព្រះអង្គក្តីដែលយើងទេសនាល្បីល្បីនឹងសុទ្ធតែបុណ្យដែលកសាងមកពីបុព្វពេពីពុព្វជាតិនិងពីបុព្វពេពីពុព្វជាតិនឹងប៉ុណ្្នឹងឥឡូវចិត្តជាប់ហើយចូលមកដល់រឿងរបស់យើងវិញបិទវងកញ្ចក់គរុធរទាំង8ប្រការនឹងបើអ្នកណាកាន់បានបុស្សជាភិក្ខុនៃបានកាលព្រះនាងមហាបជាបតិកោតមីទ្រង់បានទទួលពុទ្ធានុញ្ញាតឲ្យទ្រង់ព្រះភ្នោះជាភិក្ខុនៃហើយដោយការទ្រង់ទទួលនៅគរុធរទាំង8ប្រការហើយព្រះនាងចូលទៅកល់ព្រះភគវាលុះចូលទៅដល់ហើយក៏បានក្រាបបង្គំរួចហើយគង់នៅក្នុងទីដ៏សមគួរបានក្រាបបង្គំទូលពាក្យនេះចំពោះព្រះបរមសាស្តាថាបពិត្រព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនឹងប្រតិបត្តិដូចម្តេចក្នុងនាងសាកយានីទាំងនេះគឺអ្នកបំរើលំដាប់នោះព្រះសម្មាសម្ពុទ្ធទ្រង់បញ្យលឲ្យព្រះនាងមហាបជាបតិកោតមីឲ្យឃើញតាមឲ្យកាន់យកតាមឲ្យអាចហ៊ានឲ្យរីករាយដោយធម្មីកថាឯព្រះនាងកោតមីភិក្ខុនៃទ្រង់ព្រះសន្តាប់ធម្មីកថាពាក្យដែលប្រកបទៅដោយធម៌ជាប់ហើយក៏ក្រាបថ្វាយបង្គំលាព្រះសម្មាសម្ពុទ្ធធ្វើប្រតិសិនហើយជៀសចេញទៅលំដាប់ពីនោះព្រះបរមលោកនាយកទ្រង់កាន់យករឿងដែលព្រះនាងមហាបជាបតិកោតមីក្រាបទូលសូមជាដើមហេតុហើយទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកថាអនុជានាមិភិក្ខវេភិក្ខុហេភិក្ខុនិយោឧបសម្បទេតន្តុតន្តិប្រែថាមនីលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុទាំងឡាយឲ្យឧបសម្បទាដល់ភិក្ខុនៃបាន
លំដាប់នោះភិក្ខុនៃទាំងនោះបាននិយាយពាក្យនោះនឹងព្រះនាងមហាបជាបតិកោតមីថេរីថាព្រះនាងជាអនុបសម្បន្នោមិនបានជាឧបសម្បទាទេយើងខ្ញុំទាំងឡាយទើបជាឧបសម្បន្នោបានឧបសម្បទាត្បិតព្រះលោកនាយកទ្រង់បញ្ញត្តិដូច្នេះថាមនាលភិក្ខុទាំងឡាយត្រូវឲ្យឧបសម្បទាដល់ភិក្ខុនៃទាំងឡាយគ្រានោះភិក្ខុនៃទាំងនោះពោលពាក្យដូច្នេះហើយបានមានសេចក្តីរង្គាសមិនព្រមធ្វើឧបោសថការសូត្រព្រះបាទិមោកដែលព្រះសង្ឃចូលរួមស្ដាប់រាល់កន្លះខែម្ដងមិនធ្វើបវារណារួមជាមួយនឹងព្រះនាងម្ចាស់ឡើយគ្រានោះព្រះនាងមហាបជាបតិកោតមីថេរីដែលបានបួសហើយចូលទៅរកព្រះអានន្ទដ៏មានអាយុលុះចូលទៅដល់ហើយក៏បានក្រាបបង្គំព្រះអានន្ទដ៏មានអាយុរួចអង្គុយនៅក្នុងទីដ៏សមគួរលុះព្រះនាងមហាបជាបតិកោតមីថេរីអង្គុយនៅក្នុងទីដ៏សមគួរហើយបាននិយាយពាក្យនេះនឹងព្រះអានន្ទដ៏មានអាយុថាបបិទ្ធលោកម្ចាស់អានន្ទដ៏ចម្រើនភិក្ខុនៃទាំងនោះនាំគ្នាមកនិយាយនឹងខ្ញុំយ៉ាងនេះថាព្រះនាងម្ចាស់ជាអនុបសម្បន្នយើងខ្ញុំទាំងឡាយទើបជាឧបសម្បន្នោត្បិតព្រះបរមសាស្តាបានទ្រង់បញ្ញត្តិដូច្នេះថាភិក្ខុទាំងឡាយត្រូវឲ្យឧបសម្បទាដល់ភិក្ខុនៃព្រះអានន្ទមានអាយុស្ដាប់ព្រះនាងមហាបជាបតិកោតមីថេរីពោលរួចហើយក៏ចូលទៅកល់ព្រះបរមសាស្តាលុះចូលទៅដល់ហើយថ្វាយបង្គំព្រះវិចិត្រមាសរួចអង្គុយនៅក្នុងទីដ៏សមគួរលុះព្រះអានន្ទអង្គុយនៅក្នុងទីដ៏សមគួរហើយបានក្រាបទូលពាក្យនេះចំពោះព្រះបរមសាស្តាថាបពិត្រព្រះអង្គដ៏ចម្រើនព្រះនាងមហាបជាបតិកោតមីថេរីបានមកនិយាយនឹងខ្ញុំព្រះអង្គយ៉ាងនេះថាបពិត្រព្រះអង្គបពិត្រលោកម្ចាស់អានន្ទដ៏ចម្រើនភិក្ខុនៃទាំងនោះមកនិយាយនឹងខ្ញុំថាព្រះនាងម្ចាស់ជាអនុបសម្បន្នយើងខ្ញុំទាំងឡាយជាឧបសម្បន្នត្បិតព្រះភគវាទ្រង់បានបញ្ញត្តិដូច្នេះថាភិក្ខុទាំងឡាយត្រូវឲ្យឧបសម្បទាដល់ភិក្ខុនៃទាំងឡាយគ្រានោះព្រះបរមគ្រូទ្រង់ត្រាស់ថាមនាលអានន្ទគេរុធរទាំង8ប្រការដែលព្រះនាងមហាបជាបតិកោតមីថេរីបានទទួលហើយដោយចំណែកណាចំណែកនោះឯងជាឧបសម្បទារបស់ព្រះនាងមហាបជាបតិកោតមីថេរីនោះឯងពេលដែលនាងទទួលគរុធរទាំង8ពេលណាឡើងឧបសម្បទាពេលនឹងគរុធរទាំង8ដូចរៀបរាប់ពីខាងដើមមកហើយនៅមានសេចក្តីក្នុងអត្ថកថាគម្ពីរធម្មបទពោលតទៅថាព្រះដ៏មានព្រះភ័ក្ត្រទ្រង់ត្រាស់អះអាងថាតថាគតជាអាចារ្យជាឧបជារបស់ព្រះនាងមហាបជាបតិកោតមីថេរីពួកនាងមិនគួរធ្វើការរង្គាសក្នុងព្រះខ័យណាស្របអ្នកអស់កិលេសទាំងឡាយអ្នកវាចាទុច្ចរិតទាំងឡាយមានកាយទុច្ចរិតការអាក្រក់ដោយកាយវាចីទុច្ចរិតការអាក្រក់ដោយវាចាមនោទុច្ចរិតការអាក្រក់ទៅដោយផ្លូវចិត្តកាលព្រះពុទ្ធអង្គទ្រង់សំដែងព្រះធម៌ទើបត្រាស់ប្រគាថាថាអំពើអាក្រក់តាមផ្លូវកាយផ្លូវវាចានិងផ្លូវចិត្តរបស់បុគ្គលណាមិនមានតថាគតហៅបុគ្គលនោះអ្នកសង្រួមហើយដោយឋានៈ3ប្រការឋានៈ3ប្រការបានដល់វាចាកាយទុច្ចរិត3ទី2វាចាវចីទុច្ចរិត4ទី3វាចាមនោទុច្ចរិតទាំង3ថាជាព្រាហ្មណ៍ថាជាមនុស្សដ៏ប្រសើរ
នឹងព្រះអង្គទ្រង់សម្ដែងចឹងណាទីណាតែអំពើអាក្រក់តាមផ្លូវកាយវាចាចិត្តរបស់បុគ្គលណាអស់ហើយតថាគតហៅបុគ្គលនោះគឺជាអ្នកសង្រួមហៅថាជាព្រាមជាមនុស្សដ៏ប្រសើរព្រាមនឹងគឺសម្ដៅអ្នកអស់កិលេសនឹងជាព្រះអរហន្តពិខ័យណាស្របអំពើអាក្រក់ដោយកាយនឹងទី1មិនសម្លាប់សត្វទី2មិនលួចគេទី3មិនប្រព្រឹត្តខុសក្នុងកាមអត់មានអានឹងអំពើល្អដោយកាយអាក្រក់ដោយកាយលះបង់ទាំងអស់ហើយអាក្រក់ដោយវាចានឹងក៏មាន4ទី1អត់ទី1ក៏ហកក៏ព្រះខេណាស្របអត់មាននិយាយញុះញង់គេក៏អត់មាននិយាយផ្លែផ្កាឲ្យគេឈឺចាប់ក៏អត់មាននិយាយពាក្យរយរាយឥតប្រយោជន៍នឹងក៏អត់មានព្រាមគឺប្រខៃណាស្របអត់មានវិច័យទុច្ចរិតទេទី3នឹងមโนទុច្ចរិតការកិតអាក្រក់នឹងទី1ព្យាបាទគេនឹងក៏អត់មានសំលឹងរំពេចង់បានរបស់គេនឹងក៏អត់មានទី3នឹងសំមានការយល់ត្រូវយល់ខុសអត់មានទេនឹងវិច័យទុច្ចរិតមโนទុច្ចរិត3នឹងទី1សំលឹងចង់បានផុសគេទី2ព្យាបាទគេទី3នឹងគឺការយល់ខុសណាទាំងប្រសក់ទាំងប្រសងក៏ដោយឲ្យតែយើងព្យាបាទអត់ឲ្យគេបានសក់គេហៅថាចិត្តអាក្រក់មโนទុច្ចរិតមโนទុច្ចរិតនឹងគឺគំនិតអាក្រក់អកុសលណាទីនោះបាបកម្មអកុសលកម្មបត់ហៅថាមโนទុច្ចរិតចង់បានរបស់គេព្យាបាទអ្នកនឹងដល់ទីបំផុតមិនឲ្យអ្នកនឹងបានសក់គេហៅថាមโนទុច្ចរិតចិត្តអាក្រក់ការយល់ខុសនឹងធ្វើបុណ្យបានប្រយោជន៍អីដាក់ទានបានប្រយោជន៍អីរក្សាសីលបានប្រយោជន៍អីអានឹងគេហៅថាការយល់ក្រោះខុសតែព្រះខេណាស្របព្រាមលោកលះបងកាយអាក្រក់វាចាអាក្រក់និងចិត្តអាក្រក់លះបងបានទាំងអស់អកុសលកម្មបត់ទាំង10នឹងលះបងទាំងអស់ហៅថាជាព្រះខេណាស្របសូមអនុមោទនីកណាសាធាវោបពិតសាធុសាបរោសិជួនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយចឹងការនិទានប្រវត្តិរបស់ព្រះនាងមហាបជាបតិកោតមីនឹងដល់ពពុទ្ធដីកាប៉ណ្ណឹងវគ្គ3វគ្គ3ចប់ប៉ណ្ណឹងចាំបន្តភាគ4បន្តទៀតណាទៀតណាចាំបន្តភាគ4ភាគ3ចប់ត្រឹមនឹងនឹងហើយសូមជម្រាបពុទ្ធបរិស័ទថានៅថ្ងៃប្រមាណនេះខ្ញុំកណាក៏ដងហែគម្ពីរវត្រៃ3ដកនឹងទៅប្រគេនដល់ព្រះសង្ឃនៅខាងវត្តព្រំប្រៃខេត្តកំពង់ចាមនៅខាងវត្តខេត្តកំពង់ធំនឹង2វត្តកំពង់ចាម2វត្តហួសទៅសៀមរាបនៅថ្ងៃទី25 26ខែ8យើងនឹងទៅសម្រាកនៅសៀមរាបមួយយប់ដងហែគម្ពីរព្រះត្រៃ3ដកទៅប្រគេនព្រះសង្ឃសិក្សារៀនសូត្រនឹងនៅខែតុលាថ្ងៃ13 14តុលានឹងប្រគេនចង្ហាន់ព្រះសង្ឃ 1,000 អង្គនៅភ្នំសំពៅខេត្តបាត់ដំបងអត់តន់ចេញភាសាទេនៅរដូវវស្សានៅឡើយអត់តន់ចេញភាសាទេប្រគេនចង្ហាន់ព្រះសង្ឃ 1,000 អង្គនៅភ្នំសំពៅខេត្តបាត់ដំបងឆ្លងរបងវត្តដ៏ស្រស់ស្អាតពុទ្ធបរិស័ទយើងមានសទ្ធាក៏អាចចូលរួមតាមខ្ញុំកណាខ្ញុំបាទឌុងចន្ទីនឹងតាមរយៈទូរស័ព្ទលេខ092 795555 092 795555 1,000ទៀតគឺប្រព័ន្ធស្មាត081
79 55 55. ពុទ្ធបរិស័ទអាចតាក់ទងតាមរយៈលោកម្ចាស់ហ៊ីភិរមដែលលោកជានាយករោងវិសុពន្លឺធម៌ប្រពុតលេខទូរស័ព្ទរបស់លោកម្ចាស់06 34លេខ04 06 34 04នឹងប្រកេនបុណ្យដល់កណាគុណម្ចាស់ពុទ្ធបរិស័ទលោកយាយលោកតាបងប្អូនប្រុសស្រីយកចិត្តទុកដាក់ស្ដាប់ពធទេសនាសូមឲ្យបានជាបច្ច័យរួចចាក់ទុកដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់រូបកំបីឃ្លៀងឃ្លាតប្រែคลายទៅជាបការៈដតីឡើយសូមអនុមោទនីអនុមោទនីបុណ្យអនុមោទនីមហាកុសល